ថ្ងៃទី26ខែកុម្ភៈឆ្នាំ2008នៅបាននិយាយថាគាត់មិនបានដឹងអំពីវិធីដែលគេសម្លាប់កុមារនៅទីនោះទេប៉ុន្តែគាត់មិនបានបដិសេធអំពីការដែលកុមារត្រូវបានគេសម្លាប់នៅកន្លែងនោះឡើយសាកសិកវីបានបញ្ជាក់ថាគាត់ពិតជាបានឃើញដូចនៅជើងឯងនៅបានទទួលស្គាល់ថាគាត់បានទៅជើងឯងមែនតែទៅតែម្ដងគត់ នេះឆ្នាំ1906តាមការបញ្ជារបស់សុនសេនដែលបានបញ្ជាក់ថាគាត់នៅទីនោះតែ10ទៅ15នាទីតែប៉ុណ្ណោះអ្នកទោសត្រូវបានដឹកតាមឡានទៅជើងឯកពីឬ3ដងក្នុងមួយខែសាកសេកប៊ីបាននិយាយថាពួកអ្នកទោសត្រូវបានគេដឹកតាមឡានពីរដែលក្នុងឡាននីមួយៗមានអ្នកទោសពី30ទៅ40នាក់ គាត់បានបញ្ជាក់ថាដើម្បីកុំឲ្យអ្នកទោសស្រែកពេលដឹកចេញអ្នកទោសទាំងនោះត្រូវបានគេប្រាប់ថាផ្លាស់ប្តូរផ្ទះថ្មីបន្ទាប់មកទៀតពួកគេត្រូវបានគេដាក់ខ្នោះដៃចូលមុខនិងបណ្តាឈ្មោះទៅរកឡានៅក្នុងពេលកំពុងធ្វើដំណើរមានអ្នកយាមពីរនាក់នៅផ្នែកខាងក្រោយនៃរថយន្តដើម្បីការពារកុំឲ្យអ្នកទោសលោតចេញពីរថយន្តបានយោងតាមសម្ដីរបស់ឌុច មានអ្នកយាមពី3ទៅ4នាក់ប្រចាំនៅជើងឯកនៅពេលសម្លាប់អាចមានវត្តមានអ្នកយាមរហូតដល់10នាក់រួមចំនួននេះរួមបញ្ចូលទាំងចំនួននៃអ្នកយាមដែលដឹកអ្នកទោសមកមានក្រុមចំនួន3គឺកងពិសេសក្រុម FF និងក្រុម GG នៅបាននិយាយថា អ្នកទោសត្រូវបានសម្លាប់ដោយប្រវិធីដូចគ្នាទៅនឹងវិធីដែលធ្លាប់ប្រើតាំងតែពីសម័យដែលគាត់នៅជាលេខាមន្ទីរមកដល់3បងម្លេះផ្ទុយទៅវិញដូចបានបញ្ជាក់ថាគាត់ព្រមតែដឹងថាអ្នកទោសត្រូវបានចងបិទមុខនិងចងដៃទៅក្រោយតែប៉ុណ្ណោះហើយគាត់មិនបានដឹងអំពីបច្ចេកទេសលម្អិតនៃការសម្លាប់ឡើយនៅពេលដែលរថយន្តមកដល់ជើងឯកគេបានជុំ បញ្ឆេះម៉ាស៊ីនភ្លើងហើយអ្នកទោសត្រូវបានគេបណ្ដាឲ្យចូលទៅក្នុងផ្ទះឈើមួយបន្ទាប់មកទៀតអ្នកយាមបាននាំអ្នកទោសចេញក្រៅម្ដងមួយដោយនិយាយទៅកាន់ពួកគេថានាំទៅផ្ទះផ្សេងមួយទៀតហើយឈរនៅខាងក្រៅនិងកត់ឈ្មោះអ្នកទោសទៅក្នុងបញ្ជីមុនពេលដែលពួកគេត្រូវបានបណ្ដាឈ្មោះទៅរំដៅដើម្បីសម្លាប់ សាសីជាច្រើនបាននិយាយថាអ្នកទោសត្រូវគេសម្លាប់ដោយប្រើដំបងដែកដែកផ្លូវរទេះនិងបង្គំទីបដោយវាយត្រង់កញ្ចឹងកបន្ទាប់មកទៀតអ្នកទោសត្រូវបានគេទម្លាក់ទៅក្នុងរណ្ដៅបន្ទាប់ពីត្រូវបានដោះខ្នោះដៃចេញនិងវះពោះឬអាកកក្រោយពីការប្រហារជីវិតបានបញ្ចប់អ្នកយាមបានកាយដីដើម្បីកប់រណ្ដៅ ការសម្លាប់ក្នុងទ្រង់ទ្រាយធំជាច្រើនទំនោរជាបានកើតឡើងផងដែរនៅជើងឯកលើកបាននិយាយថាសុនសេននិងជេបានបញ្ជាគាត់ឲ្យបញ្ជូនអ្នកទោសដល់ច្រើនដែលជាប់ឃុំនៅមន្ទីរស-21ទៅជើងឯកដើម្បីសម្លាប់ក្នុងពេល4ដងខុសៗគ្នាការសម្លាប់ដល់ច្រើនបែបនេះត្រូវបានសម្រេចឡើងដោយយោងទៅលើភាពចាំបាច់លើកតម្រូវការទីកន្លែង សម្រាប់ដាក់អ្នកទោសថ្មីៗជាច្រើនដែលទើបចាប់បានលើកបានទទួលស្គាល់ថាបានបញ្ជានិងបានរៀបចំការសម្លាប់ជាឈុតចំនួន2ដងតាមសម្ដីរបស់គាត់ការសម្លាប់នៅក្នុងទ្រង់ទ្រាយធំជាច្រើនបានកើតឡើងតាមបញ្ជាដែលគាត់បានទទួលនិងបានបញ្ជូនបន្តទៅឲ្យអ្នកក្រុមមកគាត់របស់គាត់ធ្វើដោយគ្មានការសួរចម្លើយជាមុននោះឡើយលើកបានបញ្ជាក់ថា មានចំណាផ្ទាល់ដៃរបស់គាត់នៅលើបញ្ជីអ្នកទោសមួយចំនួននៅលើបញ្ជីមួយនោះគាត់បានធ្វើចំណាថាពួក FF វិចៅអៃម៉ាត់ថ្ងៃទី 30ខែឧសភាឆ្នាំ1978 លោកបានពន្យល់ថានេះជាករណីនៃការសម្លាប់ជាទ្រង់ទ្រាយធំដែលធ្វើឡើងក្នុងលក្ខណៈពិសេសមួយ ប៉ុន្តែគាត់មិនបានចាំអំពីចំនួននៃជនរងគ្រោះនោះទេនៅលើបញ្ជីមួយផ្សេងទៀត
ែលមានឈ្មោះអ្នកទោសចំនួន29អ្នកគាត់បានចារថាស្នាសួរ4អ្នកក្រោយពីនេះវាចោលនឹកបាននិយាយថាក្រោយមកទៀតនៅក្នុងខែធ្នូឆ្នាំ1979 78អ្នកទោសប្រហែលជា300អ្នកមកពីភូមិភាគបូព៌ាតែត្រូវគេចោទថាបានបះបោរប្រឆាំងត្រូវបានគេបញ្ជូនទៅជើងឯកហើយត្រូវបានសម្លាប់តែម្ដងគាត់ក៏បានបន្ថែមថានៅថ្ងៃទី2ឬទី3ខែមករាឆ្នាំ1979បានបញ្ជាគាត់ឲ្យកំទេចអ្នកទោសទាំងអស់នៅមន្ទីរស-21ដូច្នេះមនុស្សប្រហែលជា200នាក់ត្រូវបានគេបញ្ជូនទៅជើងឯកហើយសម្លាប់ចោលតាមសម្ដីរបស់ដូចបន្ទាប់ពីព្រឹត្តិការណ៍នោះមកគ្មានការសម្លាប់ជាជនជាតិថុំណាមួយទៀតតែត្រូវបានធ្វើឡើងនោះទេសាក់សីអើគឺជាសាក់សីដែលបានឃើញការសម្លាប់ជនជាតិថុំចុងក្រោយនេះតើតបណីហើយបុគ្គលដទៃផ្សេងទៀតរបស់មន្ទីរស-21ក៏បានដឹងអំពីព្រឹត្តិការណ៍នេះផងដែរលោកបានទទួលស្គាល់ថាមានមនុស្សពីរប្រភេទដែលជាជនរងគ្រោះនៃការសម្លាប់ជាជនជាតិថុំលើកចុងក្រោយនេះគឺជនជាតិកម្ពុជានិងទាហានវៀតណាម